បាទ各位同学大家好សួស្តីដល់សិស្សានុសិស្សជាទីស្រឡាញ់ផងដែរនៅថ្ងៃនេះជាថ្ងៃទី30ខែ12ណាជាថ្ងៃដែលយើងត្រៀមខ្លួនក្នុងការបាទផ្លាស់ប្ដូរទៅកាន់ឆ្នាំថ្មីហើយអញ្ចឹងទាំងអស់គ្នាសុទ្ធតែអឺទទួលស្គាល់ទេថាខ្លួនឯងនឹងឡើងមួយអាយុទៀតនោះទៅសិទទួលស្គាល់បាទតែណាអញ្ចឹងទីទៀតយើងនឹងឡើងមួយអាយុទៀតហើយណាប៉ុន្តែអឺ ក្នុងអឺពេលវេលាដែលយើងទៅឈានចូលឆ្នាំថ្មីនេះយើងត្រូវតែមានគម្រោងមានណាការប្រឹងប្រែងបន្តទៀតនៅក្នុងឆ្នាំថ្មីណាអញ្ចឹង老师នេះសូមឲ្យសិស្សយើងពីរនាក់要求两位同学来一起绘画មកសន្ទនាគ្នាបន្តិចណាបាទគេតោះឥឡូវសូមសិស្សយើងចាប់ផ្ដើមតែម្ដងតោះទៅទៅជីង 你好，哥哥。 បាទនេះអរ哥បាទ 你好，弟弟。 នេះហៅទីទីបាទសុខសប្បាយទេថ្ងៃនេះអ 那今天弟弟好。 បាទ 好。 សែនចុះបាទបាទសុខសប្បាយថ្ងៃនេះបាទ 好， អូ好我很好我很好。 បាទអេមិនមកហៅមកម៉ាត់ចឹងហ្មងបាទចុះអ្នកវិញ 那你呢？ បាទ 一样的。 អអ៊ីយ៉ាងទៅបាទអឺថ្ងៃនេះតើបងប្រុសធ្វើការងារហត់នឿយទេបាទ 那哥哥，今天你 កង作 中工作忙吗？ កង作ហត់ទេ 困难吗？ អេហត់ថាម៉េចហត់បាទ 呃，累不累？ អចេញអីណានោះវិញបាទអកង作累不累啊 我感觉工作累一点点。 累一点点បាទហេណាពេលដែលខ្ញុំមកសាលាខ្ញុំអត់មានអារម្មណ៍ថាហត់អីទេ 那我到学校的时候，我感觉没有， 没有累的 没有累， អខ្ញុំមានអារម្មណ៍សប្បាយចិត្ត 我感觉很开心， ព្រោះខ្ញុំបានជួបមិត្តភ័ក្តិជាច្រើន 因为我可以见面同学们， ថងស្រីមែនហើយខ្ញុំអាចនិយាយលេងជាមួយពួកគាត់ 可以我跟同学们聊天， អនេះគឺជាឱកាសល្អរបស់ខ្ញុំហើយ 这是最好的机会。 អជីហួយបាទត្រឹមត្រូវឥឡូវនេះយើងចិត្តឆ្លងឆ្នាំថ្មីហើយ 现在我们 ខ្វាយ 快 ខ្វាន 跨年了， ប៉ុនចូលឆ្នាំសកលចិត្តមកដល់ហើយ 元旦节也快到了。 អតើអ្នកមានអារម្មណ៍យ៉ាងម៉េចដែរ 那弟弟有什么感觉呢？ អ្នករំភើបទេ 你感动吗？ កានតង់មកអូមិនសិនឡា 我很感动。 អូ我很感动បាទអហេតុអ្វីទៅបាទហេតុអ្វី 为什么呢？为什么呢បាទ 呃， ដាក់ឲ្យត្រូវមីក្រូបាទ因为因为呃呃元旦 អូមិនទៅក៏សិមានឱកាសដើរលេងហ៎ឬក៏មិនក៏សិបាទ 对。 អព្រោះខ្ញុំចាស់មួយអាយុទៀតហើយបាទងាប់因为我又老了一岁 因为我又老了一岁。 អខ្ញុំពិតជាសប្បាយចិត្តណាស់បាទទៅទៅជាចឹងវិញណាបាទខ្ញុំពិតជាសប្បាយចិត្តណាស់我真的 我真的很开心。 开心បាទតាមត្រូវណាអឺកាប់ទៅឆ្នាំថ្មីអឺវាជាពេលវេលាដ៏ល្អ 呃，就是最好就是最好的时间的时间 ដែលយើងត្រូវមានគោលដៅថ្មី 呃要 要有 要有目标 新目 新 標 目标 ក្តីបំណងថ្មី 新新 新愿望 新愿望 អអីទៀតកូនសិស្សក្តីសង្ឃឹមថ្មី 新新希望 希望ក្តីស្រមៃថ្មី 新梦想 បាទដូច្នេះ 所以 អយើងទាំងអស់គ្នាណារស់នៅសប្តាហ៍ថ្ងៃនេះ 所以 我们每天 我们每天 រស់នៅ 生活 អត្រូវតែមានក្តីសង្ឃឹម 要需要有希望 希望ត្រូវតែមានក្តីស្រមៃ 需要有梦想 មើលលឺអត់អត់លឺ 楼楼楼 អត់លឺតាបាទ需要有梦想 OK អឺឥឡូវនេះឆ្លងឆ្នាំចិត្តមកដល់ហើយតែអ្នកមានកម្រងទៅណាទេ 现在跨年过年要 មិន 到 គក់ឯងខក 跨年的时间的时间快到了，那你打算呃打算 ទៅណា 打算去哪里？ បាទមានកម្រងទៅណាបាទ 那跨年我也有打算回老家。 回老家មានគាត់ត្រឡប់ទៅផ្ទះចាស់បាទហេបាទ老家 和家团团聚， 和家 和家团 团聚បាទត្រឹមត្រូវណាព្រោះខ្ញុំនឹកស្រុកកំណើតខ្ញុំ 因为我想念老家， អជាពិសេសគឺលោកប៉ាអ្នកម៉ាក់ 特别是父母、 បងប្អូនប្រុសស្រី 兄弟姐妹， អណានិង អឺអ្នកចិត្តខាងរបស់ខ្ញុំ 还是我的邻居？ Okay ជាពិសេស 特别是 ខ្ញុំនឹកដល់ទេសភាពដ៏ស្រស់ស្អាត 我想念漂亮的风景， អឺនឹកវាស្រែ 想念 ធានទី 田地， អណានិងខ្យល់អាកាសបរិសុទ្ធ 还是天然风 新鲜空气 新鲜空气。 អត្រឹមត្រូវចុះអ្នកវិញ 那弟弟呢？ ដល់កំឡុងពេលបុណ្យចូលឆ្នាំសកលអ្នកមានកម្រងទៅណា 跨年 អត់ទេកំឡុងពេលបុណ្យចូលឆ្នាំស 期 កល 间跨年， អត់ទេ期间មានតែដាក់នៅមុខវិញ元旦节期元间旦节期间， អ្នកមានកម្រងទៅណា 弟弟有打算去哪里呢？ បាទ okay តោះ来呃，我没有，我没有打算我去哪里没有我没有打算去哪里。 ដល់អត់មានកម្រងទៅណាទេណាដល់ចុះលោកប៉ាអ្នកម៉ាក់របស់អ្នកអត់មាននាំអ្នកទៅណាទេឬបាទ 那爸爸妈妈，你的弟弟没？ ស្អីគេ你的父母你的父母 អេមកអស់លេងហ្មង 没有打算带你去去玩，去玩吗去玩吗？ រងទៀត 那你的父母没有打算 没有打算 okay តោះបាទ 你的父母没有打算带你去哪里玩？ បាទបាទបាទបាត់សិនអត់ដល់កុសលមែនទេកុសលមែនទេ 呃，他们还没有， អអីមកខ្លីៗអញ្ចឹងបាទ 他们还没有 ត什么打算 什么打算。 បាទក៏បាទប៉ុន្តែអើប៉ុន្តែប៉ុន្តែខ្ញុំដូចជាចង់នៅផ្ទះជាងណាអញ្ចឹងឯងកុសលហើយចង់នៅផ្ទះអត់ទេឬក៏ចង់ដើរលេង ចង់ចង់ដើរលេង ចង់ដើរលេងអូឯងនិយាយខុសអើបើសិនជាមានឱកាសតោះ 如果有机会， អខ្ញុំក៏ចង់ដើរលេងដែរ 我也想 去旅游 去旅游， អព្រោះខ្ញុំគិតថាវាជាពេលវេលាដ៏ល្អ 因为就是很好很好的时光。 ដែលយើងទាំងអស់គ្នាអាចបន្ធូរសម្ពាធបន្ធូរភាពតានតឹង 呃， ព្រោះមិនឃើញ 我们我们可以呃放松压力， យ៉ា放松压力ណាយើងមានឱកាសស្រូបយកខ្យល់អាកាសបរិសុទ្ធ 有机会呃先呃吸吸起吸吸吸空气， អូយអានក៏តឹងដែរហ៎បាទទេ 啊把票 អូប៉ាប៉ាតា បាទទេត្រឹមត្រូវណាបាទទេអឺមនុស្សមួយចំនួនគាត់ចង់ទៅខេត្តទេ 有些人不想去 省份 省份， ពួកគាត់ចង់នៅភ្នំពេញ 他们想